ជំរាបសួរទៅកាន់បងប្អូនដែលស្ថិតនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅក្នុងនោះមានបងប្អូនជាម្ចាស់អាជីវកម្មដូចជាអ្នករស់ស៊ីម្នាក់ឯងយើងហៅថាបុគ្គលស្វ័យនិយោជន៍ហើយនឹងជាអ្នកបម្រើការងារនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះដែរបានន័យថាយើងធ្វើការងារឲ្យទៅកែដែលជាអ្នកដែរនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធហើយខ្ញុំជំរាបជូនពីឱកាសល្អមួយដើម្បីឲ្យបងប្អូនទទួលបាននូវអត្ថប្រយោជន៍ជាច្រើននៅក្នុងនោះរដ្ឋពលយើងបានការទទួលស្គាល់ឲ្យមានការដាក់បញ្ចូលនៅវគ្គបណ្ដុះបណ្ដាលរបស់យើងទៅក្នុងថ្នាលរបស់មូលនិធិអភិវឌ្ឍជំនាញជាជំនុំបងប្អូនថាមានដំណាក់កាលច្រើននៅក្នុងការពិនិត្យសម្រិតសម្រាំងហើយនឹងអនុម័តដើម្បីឲ្យវគ្គបណ្ដុះបណ្ដាលយើងបានដាក់នៅក្នុងថ្នាលរបស់មូលនិធិអភិវឌ្ឍជំនាញដែលជាមូលនិធិមួយរបស់រដ្ឋាភិបាលដែរតាមរយៈក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលអនុញ្ញាតឲ្យបងប្អូនដែលស្ថិតនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលខ្ញុំបានជម្រាបជូនខាងពីដើមមកអញ្ចឹងមានឱកាសនៅក្នុងការទទួលបាននៅកញ្ចប់ថវិកាបាទចំនួន$60,000រៀលដើម្បីយកទៅរៀននៅក្នុងវគ្គបណ្ដុះបណ្ដាលដែលស្ថិតនៅក្នុងថ្នាលរបស់មន្ទីរអភិវឌ្ឍជំនាញនេះឯងហើយនេះវាជាឱកាសមួយដែលរដ្ឋពលយើងទទួលបានការទទួលស្គាល់ដែលបានដាក់បញ្ចូលនៅវគ្គចំនួន5នៅពេលបច្ចុប្បន្ននេះអញ្ចឹងបងប្អូនជាឱកាសមួយដែលបងប្អូនអាចរៀនដោយឥតគិតថ្លៃបាទតាមរយៈបណ្ណជំនាញរបស់មូលនិធិអភិវឌ្ឍជំនាញអាចទទួលបាននៃការបណ្ដុះបណ្ដាលទាំងខ្លួនឯងជាម្ចាស់អាជីវកម្មឬក៏ធ្វើការងារម្នាក់ឯងក្តីឬក៏អាចជួយឲ្យបុគ្គលិកកម្មកររបស់យើងទទួលបានការបណ្ដុះបណ្ដាលផងដែរតាមរយៈវគ្គបណ្ដុះបណ្ដាលនៅរដ្ឋពលអញ្ចឹងកុំភ្លេចតាក់ទងមកក្រុមការងាររបស់យើងបាទឬក៏ឆាតមកណា Facebook page របស់រដ្ឋពលដើម្បីទទួលបានការបង្ហាត់បង្ហាញអំពីរបៀបនៅក្នុងការទទួលបានអត្ថប្រយោជន៍ទៅនេះបាទសូមអរគុណ